បាទសួស្តីអញ្ចឹងថ្ងៃនេះនៅពេលដែលខ្ញុំផលិតសម្ភារៈកុមារខ្ញុំក៏បានជួបជាមួយនឹងឧបសគ្គមួយនេះខ្ញុំគិតថាវាជាកន្លែងដែលយើងត្រូវរៀនសូត្រពីគ្នាទាំងអស់គ្នាហើយខ្ញុំក៏ធ្លាប់បានចែករំលែកហើយថាទាក់ទងជាមួយនឹងការប្រើពុម្ពចុចគឺពេលខ្លះគឺបាទវាអាចថាមិនទាំងស្រុងទេហើយខ្ញុំកន្លែងនេះក៏ផ្អែកទៅលើពុម្ពអក្សរដែរអញ្ចឹងបើសិនជាយើងចង់ជួយកុមារឲ្យត្រូវទៅតាមសៀវភៅរបស់សិក្សាគោលអញ្ចឹងយើងត្រូវតែទៅរកសៀវភៅសិក្សាគោលដែរអញ្ចឹងកន្លែងនេះលោកគ្រូអ្នកគ្រូដែលធ្លាប់ដឹងថាសៀវភៅសិក្សាគោលគេប្រើពុម្ពអីបាទសូមជួយចែករំលែកផងបាទអញ្ចឹងខ្ញុំមានពុម្ពមួយគឺខាងនេះគឺពុម្ពបាត់ដំបងបាទខាងអក្សរពណ៌ខៀវនេះគឺបាត់ដំបងហើយបន្ទាប់មកនេះគឺជាពុម្ពអក្សរចុចដែលខ្ញុំមាននៅក្នុងកុំព្យូទ័រហើយនឹងខាងនេះគឺជាអក្សរដែលខ្ញុំយកចេញមកពីខាងសៀវភៅសិក្សាគោលថ្នាក់ទី1បាទអញ្ចឹងយើងឃើញមានកន្លែងខុសគ្នាហើយខ្ញុំគិតថាខ្ញុំអត់អាចយកអក្សរចុចអក្សរមួយនេះទៅដាក់ឲ្យក្មេងៗគាត់សរសេរទេដោយសារតែវាមានជើងចេញមកខាងក្រៅបែបនេះវាហាក់ដូចជាអក្សរឆបាទអញ្ចឹងខ្ញុំក៏សម្រេចចិត្តថាអត់ទេខ្ញុំទៅរកអក្សរផ្សេងហើយពេលដែលមើលខ្ញុំបំរុងគូសតាមបាត់ដំបងប៉ុន្តែអ្វីដែលយើងមើលឃើញគឺបើវាមានគួចវាមានគួចអញ្ចឹងពេលដែលតមើលសៀវភៅរបស់ពុម្ពថ្នាក់ទី1វាអត់មានគួចទេអញ្ចឹងមានតែគូសតាមអក្សរមួយនេះឯងបាទអញ្ចឹងគូសអក្សរមួយនេះខ្ញុំនឹងគូសឲ្យមើលអញ្ចឹងយើងទៅរកបន្ទាត់អឺដូចខ្ញុំធ្លាប់បញ្ជាក់ពីមុនអញ្ចឹងថាកាលពីមុនពេលដែលខ្ញុំអត់សូវបានអត់ដែលផលិតគឺខ្ញុំយកបន្ទាត់ច្រើនមែនតើខ្ញុំរាប់បាទមួយកណាត់ខ្ញុំយកមួយមួយកណាត់ខ្ញុំយកមួយឥឡូវអត់ទេនេះយើងទៅយកបន្ទាត់អា curve នេះមកអញ្ចឹងពេលដែលយើងយកមកយើងគូសបាទយើងគូសកន្លែងនេះមកដាក់វាមកចុះបន្ទាត់ដោយសារតែពណ៌វាប្រហែលគ្នាហើយកន្លែងនេះបាទបន្ទាត់វាបែបនេះអញ្ចឹងដើម្បីឲ្យវាងាយស្រួលគូសយើងយកកន្លែងនេះគឺយក Alt បាទចុច Alt មកបន្ទាប់មកយើងគូសបាទរៀងវាមើលអត់ឃើញទេអញ្ចឹងចុច Alt ទៅទាញវាឡើងលើបាទអញ្ចឹងសេរីមកល្មមសិនទៅដោយសារពណ៌វាដូចគ្នាណាអញ្ចឹងទៅវាអត់លិចបាទនេះបាទ double click ឬក៏ enter ក៏បានដែរអញ្ចឹងខ្ញុំដាក់ពណ៌សបាទនេះអញ្ចឹងយើងបានអក្សរមួយនេះមួយហើយបាទអញ្ចឹងអានេះវាត្រូវជាមួយនឹង mode របស់អឺដែលប្រើនៅក្នុងសៀវភៅរបស់ក្រសួងដែរអញ្ចឹងខ្ញុំតម្លើងបន្ទាត់នេះធំបន្តិចមកបាទនេះអញ្ចឹងវាត្រូវជាមួយនឹង mode ដែលប្រើនៅក្នុងសៀវភៅក្រសួងអញ្ចឹងពេលដែលធ្វើចលនាធ្វើអីគឺវាងាយស្រួលឥឡូវខ្ញុំទៅកែបន្ទាត់នេះទៅជាចុចចូលទៅក្នុង mode ទៅដើម្បីងាយស្រួលបាទនេះអញ្ចឹងបន្ទាត់នេះនៅកន្លែងនេះបាទយកវាយកអាខាងលើទៅវារៀងមូលបើសិនជាយកអាទី2នេះវាវែងបាទវាវែងបែបនេះអញ្ចឹងយកសុខចិត្តយកអាខាងលើហ្នឹងទៅបាទបន្ទាប់មកកែអាកន្លែង cap type នេះយក round បាទកែយក round ទៅដើម្បីស្អាត round ដូចគ្នាបាទកន្លែង join type នេះយក round ដូចគ្នាយើងយកឲ្យវានេះទៅដើម្បីឲ្យវាមានអាបន្ទាត់នេះវារៀងធំអញ្ចឹងពេលដែលក្មេងៗគាត់គូសអញ្ចឹងកន្លែងហ្នឹងគាត់អាចគូសទៅគាត់មានខ្មៅដៃហើយកន្លែងមួយនេះអត់ត្រង់ទេអញ្ចឹងខ្ញុំអាចទៅកែបានបាទយក edit shape នេះយក edit point នេះសេរីវាមកបាទទាញបាទសេរីវាទៅកន្លែងណាដែលគិតថាអត់ទាន់ស្អាតបើចង់ឲ្យវាកោងបន្តិចបាទអញ្ចឹងទាញដូចគ្នាបាទអាចពុតបានពុតมันអាចស្អាតខ្លាំងទេប៉ុន្តែគាត់ថាយើងអាចបាទធ្វើឲ្យបន្ទាត់របស់យើងហ្នឹងគឺមានទ្រង់ទ្រាយដែលសមល្មមបាទនេះអញ្ចឹងយើងបានអានេះមួយហើយបាទអញ្ចឹងយើងបានបន្ទាត់នេះហើយអញ្ចឹងបានប៉ុណ្ណឹងបាទវាត្រូវជាមួយនឹងសៀវភៅអញ្ចឹងបើសិនជាយើងឃើញពុម្ពមួយនេះបាទនេះពុម្ពអក្សរចុចស្រាប់នេះបាទត្រូវទាញបែបនេះហើយគាត់ត្រូវបបែបនេះប៉ុន្តែរបស់ក្រសួងគាត់ឲ្យទាញមកអញ្ចេះហើយបាទទាញមកត្រូវជាមួយនឹងអក្សរមួយនេះបាទបាទហើយបទពិសោធន៍នេះខ្ញុំធ្លាប់ទើបជួបដែរដោយសារតែអក្សរលើកមុនខ្ញុំអត់បានធ្វើហ្នឹងទេខ្ញុំខ្ញុំគូសចឹងខ្ញុំអត់ដឹងទេបាទអញ្ចឹងខ្ញុំអត់ក៏អត់បានចាប់អារម្មណ៍ទៅលើពុម្ពអក្សរនេះដែរអញ្ចឹងខ្ញុំសូមចែករំលែកបទពិសោធន៍តែប៉ុណ្ណឹងដែលខ្ញុំបានឃើញបាទ។